របៀបរៀបចំប្រព័ន្ធឆ្លើយតប Auto Reply នៅក្នុង Facebook Page ទាញភ្ញៀវចូល chat Auto Comment នៅក្នុង System Chat KH សម្រាប់បងបងអតិថិជនដែលប្រើប្រាស់ Chat KH ដំបូងប្រើប្រាស់សាកល្បង7ថ្ងៃហើយមើលអត់យល់វីដេអូមុនមុនអញ្ចឹងវីដេអូនេះគឺខ្ញុំនឹងធ្វើការជំរិតចម្រាញ់ជូនជាពិសេសតែម្ដងចាប់ដើមពីចំណុចដំបូងរហូតទៅដល់ចំណុចដែលអាចធ្វើការប្រើប្រាស់បានអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ដឹងលម្អិតអាចធ្វើការមកមើលបានទាំងអស់គ្នាហើយបើសិនជាបងបងទាំងអស់គ្នាមើលហើយអត់យល់អាចធ្វើការសាកសួរបានអញ្ចឹងជាដំបូងគឺយើងចូលមកកាន់ system chat KH របស់យើងមកបន្ទាប់មកយើងចុចត្រង់កន្លែងសញ្ញារូបមនុស្សនេះហើយសម្រាប់បងបងដែលគាត់បានធ្វើការ log in Facebook គាត់រួចគាត់អាចធ្វើការ log in ជាមួយនឹង Facebook ក៏បានដែរប៉ុន្តែខ្ញុំសូមណែនាំ recommend ដល់បងប្អូនទាំងអស់គ្នា log in ជាមួយនឹង Gmail ល្អជាងអញ្ចឹងយើងគ្រាន់តែចុចត្រង់ហ្នឹងមកបាទអញ្ចឹងយើងចាំបន្ទុះវាកំពុងធ្វើការ link ទៅអញ្ចឹងត្រង់កន្លែងនេះបើសិនជាបងប្អូនទាំងអស់គ្នាអត់ទាន់បានវាបញ្ចូល Google account របស់យើងទេយើងត្រូវការដាក់ចូលអញ្ចឹងបើមានដូចខ្ញុំយើងរើមកថាយើងប្រើប្រាស់ជាមួយនឹង Google មួយណាអញ្ចឹងយើងចុចត្រង់ហ្នឹងហើយយើងរងចាំបន្តិចបន្ទាប់មកយើងចុចយកពាក្យថា continue។ OK បន្ទាប់បានមកដល់ផ្ទាំង dashboard បែបនេះអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺយើងចុចត្រង់ពាក្យថា connect account បន្ទាប់មកយើងចុចយកពាក្យថា login with Facebook។ OK បន្ទាប់មកទៀតវានឹងធ្វើការបង្ហាញផ្ទាំងបែបនេះអញ្ចឹងសម្រាប់បងបងដែលគាត់ទើបតែថ្មីពេលដែលគាត់ចុចត្រង់កន្លែង connect with Facebook វានឹងតម្រូវឲ្យយើងធ្វើការវាយបញ្ចូលនៅ password ក៏ដូចជា ID របស់ Facebook ហើយអញ្ចឹងយើងវាយបញ្ចូលហើយវានឹងធ្វើការ link ចូលមកបែបហ្នឹងដូចគ្នាបន្ទាប់មកយើងចុចពាក្យថា continue អាជាមួយនឹង Facebook របស់យើងបន្ទាប់មកយើងរើស page ដែលយើងចង់ដាក់អញ្ចឹងខ្ញុំរើសចុច select all មកបាទយើងចុច select all មកហើយត្រង់កន្លែងនេះបើយើងមាន BM យើងដាក់ BM យើងចូលមកបើអញ្ចឹងទេ page យើងអត់ចូលទេបើករណី page យើងនៅក្នុង BM ណាអញ្ចឹងនេះខ្ញុំអត់មាន BM ទេអញ្ចឹងយើងក៏ចុច continue ហើយចុច save។ OK យើងចុច save មកហើយយើងចុច got it។ OK អញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់ពី page របស់យើងបានចូលមកដល់ក្នុង system យើងហើយគឺយើងត្រូវធ្វើការ enable។ អញ្ចឹងយើង enable មិនអញ្ចឹងឧទាហរណ៍ page មួយនេះខ្ញុំធ្វើការចុចត្រង់កន្លែងសញ្ញានេះមកហើយខ្ញុំយកពាក្យថា enable វាមក OK មកបន្ទាប់មកយើងចុច OK ទៀតអញ្ចឹងមានន័យថាយើងអាចធ្វើការប្រើប្រាស់ជាមួយនឹង page នឹងបានហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងចូលមកកាន់ bot manager បាទបន្ទាប់មកទៀតយើងចុចយកពាក្យថា action button setting នេះបាទបន្ទាប់មកយើងយកពាក្យថា get start template។ បន្តមកទៀតនេះនេះគឺជា get start template ដែលដំបូងដែលយើងអត់ទាន់បានចងអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំចូលមក Facebook មកខ្ញុំចុចត្រង់នេះខ្ញុំចុចត្រង់នេះបន្ទាប់មកយើងចុច get start មែនទេពេលដែលយើង get start កន្លែងនេះអានេះវាចងចាំមួយអាចាស់ទេអញ្ចឹង get start គឺវាអត់មានអីទាំងអស់បាទវាអត់មានអីទាំងអស់កន្លែងហ្នឹងណាវាមានតែជាភាសាអង់គ្លេសដើមមកវាទេដែលវាផ្ញើមកយើងនេះនេះ hi នេះ hi នេះគឺបានមកពីនេះឃើញទេអញ្ចឹងខ្ញុំជុចដូរខ្ញុំដូរត្រង់ហ្នឹងខ្ញុំដូរដាក់ជាអ្វីដែលខ្ញុំចង់សរសេរវិញហើយខ្ញុំដាក់ឈ្មោះចុចមក OK ហើយខ្ញុំបើកអានេះមួយហើយខ្ញុំចុចដាក់បន្ទាប់មកទៀតខ្ញុំចង់ឲ្យវាធ្វើការផ្ញើជាមួយនឹងរូបភាពបន្ថែម double click លើវាពីរដងហើយខ្ញុំចុចលើអាឡែនេះពីរដងដូចគ្នាបន្ទាប់មកខ្ញុំរើសរូបភាពដែលយើងចង់ឲ្យវាផ្ញើទៅឧទាហរណ៍ឥឡូវខ្ញុំរើសយកអានេះបន្ទាប់មកយើងចុចបើកនេះហើយយើងចុច done ដូចគ្នាបាទបន្ទាប់មកខ្ញុំចុច save។ អញ្ចឹងខ្ញុំសូមធ្វើម្ដងទៀតនេះខ្ញុំលុបចោល OK ខ្ញុំលុបចោលខ្ញុំចុច chat ម្ដងទៀតខ្ញុំចុច get start ឃើញសួស្ដីបងហើយបន្ទាប់មកវាផ្ញើរូបភាពមកខ្ញុំមកឃើញអត់បាទអាហ្នឹងគឺគេហៅថា get start setting។ អញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ថែមទៀតនេះគឺយើងត្រូវធ្វើការរៀបចំអាការសន្ទនានេះចានេះវាចងចាំជាមួយនឹងអាចារ្យរបស់ខ្ញុំអញ្ចឹងយើងត្រូវការរៀបចំវាយើងចូលមកកាន់ bot setting របស់យើងដដែលណានេះ bot setting។ OK បន្ទាប់មកយើងយកពាក្យថានេះ get start setting បន្ទាប់មកត្រង់កន្លែងនេះយើងវាយ OK កន្លែងនេះគឺសួស្ដីបងបន្ទាប់មកយើងត្រូវដាក់ឈ្មោះរបស់គាត់បន្ទាប់មកទៀតយើងក៏ដាក់បន្ថែមថាសួស្ដីបងសូមចុច get start ដើម្បីចាប់ផ្ដើមការសន្ទនាអញ្ចឹងយើង save។ OK បន្ទាប់យើង save ហើយអញ្ចឹងយើងចូលមកកាន់ page របស់យើងនេះយើងឃើញកន្លែងនេះសួស្ដីបងអញ្ញាសូមចុច get start ដើម្បីចាប់ផ្ដើមការសន្ទនាអញ្ចឹងកន្លែងនេះគឺវាបានមកពីកន្លែងនេះឃើញអត់អញ្ចឹងយើងចុច get start ពេលដែល get start វានឹងធ្វើការសួស្ដីបងហើយវានឹងផ្ញើរូបភាពដែលយើងបានដាក់មុនហ្នឹងណាបាទឃើញទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ថែមមួយទៀតគឺ customize keyword។ អញ្ចឹងយើងត្រូវធ្វើដូចគ្នាយើងចូលមកកាន់ bot manager របស់យើងដដែលនេះ bot manager ហ្នឹងហើយយើងយកពាក្យថា postback manager នេះ postback manager យើងយកពាក្យថានេះ new postback។ OK បន្ទាប់មកយើងចុចលើវាពីរដងត្រង់នេះហើយអ្វីដែលយើងត្រូវធ្វើដាក់ keyword នេះបងបងឃើញទេកន្លែងនេះខ្ញុំដាក់ថាលក់ម៉េចបន្ទាប់មកខ្ញុំ comma ហើយខ្ញុំដក clear បន្ទាប់មកខ្ញុំដាក់ថា ខ្ញុំដាក់ថាដុល្លារអញ្ចឹងទៅ OK ខ្ញុំដាក់តែពីរហ្នឹងទេបងបងអាចរើសយកនេះក៏បានដែរបន្ទាប់មកចំណងជើងខ្ញុំវាយពាក្យថា keyword ខាំអញ្ចឹងទៅហើយខ្ញុំចុច done។ បន្ទាប់មកនៅពេលដែលគេវាយត្រូវពាក្យដែលយើងបានដាក់ហ្នឹងឲ្យវាត្រូវធ្វើឲ្យគេសរសេរអក្សរហើយអញ្ចឹងខ្ញុំត្រូវសរសេរអក្សរបន្ថែមទៀតបន្ទាប់មកយើងចុចបើកធម្មតាដូចមិញមកហើយយើងផ្ញើរូបភាពនេះចុចមកខ្ញុំយករូបភាពអញ្ចឹងទៅ double click លើវាពីរដងមកហើយយើងរើសយករូបភាពណាខ្ញុំដាក់ mouse នេះអញ្ចឹងចុះ OK ខ្ញុំបើកអានេះខ្ញុំបើកអានេះខ្ញុំ done។ អញ្ចឹងមិញមកមើលតែដឹងថាយើងដាក់មិញយើងដាក់ថាជាលក់មិន OK លក់មិនហើយវាផ្ញើអក្សរជំរាបសួរបងហើយវានឹងផ្ញើរូប mouse នេះទៅអញ្ចឹងខ្ញុំនឹងដាក់នេះដាក់មក OK ខុស keyword គឺវាអត់មកឯងចាំមើលអានេះនេះអូ sorry ខុស keyword ក៏វាមកដែរហេតុអីអានេះខុស keyword ក៏វាមកដោយសារអីនេះដោយសារជាយើងរើសយកពាក្យអានេះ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  string match មានន័យថាឲ្យតែប្រហាក់ប្រហែលវានឹងឆ្លើយតែបើយកអានេះតួតែត្រូវអញ្ចឹងខ្ញុំដាក់ម្ដងទៀត OK អញ្ចឹងបើសិនជាខ្ញុំដាក់ដូចមិញដែរតែខុសចង់និយាយថាខុសពាក្យដែលវាចាប់បានគឺវាអត់ឆ្លើយទាំងអស់អញ្ចឹងខុសពីមិញណាបងប្អូនទាំងអស់គ្នាចឹងបើសិនជាយើងដាក់គឺយើងយកអានេះទៅល្អជាងនេះ string មកនេះហើយយើងចុចនេះមកហើយយើងចុច save។ អញ្ចឹងនៅពេលដែលគេដាក់ថាលក់មិនទោះបីគេសរសេរអីញ៉ៃញ៉ៃក៏ដែរឲ្យតែមានពាក្យថាលក់មិននេះហ្នឹងវានឹងធ្វើការផ្ញើតបដូចគ្នាអញ្ចឹងចំណុចនេះគឺល្អបាទអាហ្នឹងមួយហើយជើបងបងទាំងអស់គ្នាចង់ធ្វើអីគេទៀតបន្ទាប់ពីហ្នឹងបងបងចង់ទាំងអស់គ្នាអាចធ្វើការដាក់ link ឬក៏បន្តឲ្យវាទៅអីទៀតអាហ្នឹងសិតតែយើងឯងយើងអាចដាក់ថានេះខ្ញុំដាក់ថាមកកន្លែងនេះខ្ញុំដាក់ថាអរគុណអរគុណ OK បន្ទាប់មកកន្លែងនេះខ្ញុំដាក់ប៊ូតុងមួយនេះប៊ូតុងណាប៊ូតុងនេះដើម្បីអីខ្ញុំដាក់ប៊ូតុងខ្ញុំដាក់ថាចុចទីនេះឬក៏ចុចមើលការងារបន្ទាប់មកត្រង់កន្លែងនេះយើងយក link Telegram មែនទេយើងយកនេះខ្ញុំដាក់នេះមួយខ្ញុំដាក់ Telegram របស់ខ្ញុំមួយខ្ញុំចុច done ខ្ញុំចុច save។ OK អញ្ចឹងខ្ញុំតែម្ដងទៀតមកខ្ញុំដាក់សញ្ញាដុល្លារយើងឲ្យទៅត្រូវ keyword របស់យើងណា OK អញ្ចឹងមានជំរាបសួរមានរូប mouse បន្ទាប់មកមានដាក់នេះអរគុណបងហើយឲ្យចុចមើលការងារអញ្ចឹងយើងចុចមក link direct ចូល Telegram របស់យើងហ្មង OK អាហ្នឹងគឺតាក់ទងនឹងការកំណត់ customize keyword ហើយនឹង get start setting។ អញ្ចឹងចប់មួយតង់ណាយើងចូលមកកាន់មួយតង់ទៀតគឺរបៀបដាក់ auto reply comment ហើយទាញភ្ញៀវចូល chat។